បាទសូមជម្រាបសួរនិងសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់វីដេអូបែបធម្មជាតិពិតបង្ហាញពីសកម្មភាពចាប់ត្រីលើកដំបូងរបស់ខ្ញុំបាទដូចតទៅឃើញមានភ្លើងនេះគឺភ្លើងយើងបង្កាត់តាំងពីយប់មិញអញ្ចឹងសកម្មភាពបន្តគឺយើងបូមទឹកអស់មួយចំនួនហើយអស់ច្រើនហើយរហូតដល់យើងអាចចុះទៅចាប់បានដូចមានក្នុងសកម្មភាពអញ្ចឹងក្រោយចាប់បានរយៈពេលរៀងយូរដែរហើយគឺយើងចាប់បានប្រមូលត្រីដូចមាននៅក្នុងវីដេអូនេះអញ្ចឹងបាទសកម្មភាពបន្តនេះគឺយើងចាប់ហើយចាប់ប្រមូលហើយខ្ញុំបាននេះចាប់អត់ជាប់ទេកាន់នឹងដៃហើយលបោតគឺត្រីអណ្ដែងបាទត្រីអណ្ដែងហើយចាំមើលលទ្ធផលនៃត្រីអណ្ដែងដែលរបូតហ្នឹងវាទៅជាយ៉ាងណាអញ្ចឹងក្រោយពីរបូតមួយហើយក៏ខ្ញុំព្យាយាមចាប់មួយទៀតគឺត្រីអណ្ដែងទៅដែរគឺសម្បូរមែនទែនបាទសម្បូរមែនទែនឥឡូវចាំមើលយើងបន្តចាំមើលលទ្ធផលនៃត្រីអណ្ដែងដែលរបូតមិញហ្នឹងវាទៅជាយ៉ាងណានេះបាទឃើញទេនៅលើចង្អើរនៅលើភ្លើងយើងចាប់ផ្ដើមឆ្នៃវាហើយរបូតមិញឥឡូវចាំមើលសកម្មភាពបន្តទៀតសង្ងំហើយមិនដឹងជាស្អីទីរលបាទក្នុងនោះសម្បូរមែនទែនគឺត្រីអណ្ដែងអញ្ចឹងប្រហែលជាប៉ះទៀតហើយត្រីអណ្ដែងអូអានេះប្រដាប់ជុំទៅឯងឡើងហ្នឹងអូឯងបាយឡើងមួយបាយឡើងផ្ទះអាហ្នឹងមកពូទូឡើងមកបាយឆៃបាត់អាហ្នឹងមិនបាយតិចតែតាមលឺហើយបាទលឺហើយគឺអ្នកថតនឹងគេសួរគេឆ្លើយថាត្រីអណ្ដែងឬក៏បន្ទាប់ពីប្រមូលបានថែមទៀតហើយគឺដាក់ទៅក្នុងកន្ត្រកហើយយើងស្ទូចឈើឡើងបែបនេះទៅហើយអូនអ្នកស្ទូចនេះតាក់កគ្នាទៅហើយបន្ទាប់ពីចាប់ហើយនឹងចុះវិញស្រួលដល់ពេលឡើងមកវិញនឹងគឺត្រូវការមានជំនួយស្ដាប់មើលទៅសោនសំឡេងសិទ្ធិដឹងបាទចុះស្រួលគឺឡើងវិញត្រូវការទាញគ្នាបែបនេះបាទក្រោយពីឡើងហើយយើងប្រមូលត្រីផ្ទុកត្រីរស់ដែលចាប់បានខ្លះមួយចំនួនហ្នឹងយកមកអាំងចឹងមកតបពីប្រមូលផលត្រីរួចរាល់ហើយគឺយើងត្រូវបូមទឹកបញ្ចូលទម្លាក់ទឹកបញ្ចូលចុះមកវិញដើម្បីទុកឲ្យមានត្រីនៅពេលក្រោយទៀតហើយនេះគឺផលត្រីដែលយើងប្រមូលពីខាងក្រៅមកដាក់